ាបន្តទៅទៀតយើងសូមបន្តវគ្គសួរសំណួរទៅកាន់លោកអគ្គនាយកគួចមេងលីពីបងប្អូនអញ្ចឹងបើសិនជាបងប្អូនមានសំណួរអីសូមធ្វើការលើកដៃក្រុមការងារយើងនឹងយកមីក្រូហ្វូនឲ្យបងដើម្បីធ្វើការសួរណាជាដំបូងនេះខ្ញុំសូមគោរពនិងជម្រាបសួរដល់លោកគ្រូគួចមេងលីជាទីគោរពនិងសូមគោរពចាងវាងលោកគ្រូអ្នកគ្រូនិងរៀមច្បងសិស្សានុសិស្សទាំងអស់ដែលមានវត្តមាននៅទីនេះផ្ទាល់នេះខ្ញុំឈ្មោះគីឆៃលៀងជាសិស្សរៀននៅថ្នាក់ទី10កនៃវិទ្យាល័យព្រៃតប់ថ្ងៃនេះនេះខ្ញុំមានសំណួរមួយចង់សួរទៅកាន់លោកគ្រូថាតើដើម្បីលុបបំបាត់ជំងឺខ្លាចមនុស្សច្រើនតើយើងគួរមានដំណោះស្រាយនិងការព្យាបាលយ៉ាងដូចម្តេចខ្លះចាសសូមលោកគ្រូទទួលជ្រាបជំងឺភ័យខ្លាចនៅប្រទេសដែលក្រីក្រនៅប្រទេសដែលខ្វះខាតនៅប្រទេសដែលបាក់ស្បាតភាគច្រើនមានជំងឺភ័យខ្លាចនេះគឺគេហៅពីរបីមុខពីរបីឈ្មោះណាប៉ុន្តែសញ្ញាវាមិនខុសគ្នាម៉ានេះពេលយើងចង់លើកដៃឡើងនិយាយយើងចាប់ដាំញាប់ពីដងពុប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 ធាក់ហើយចាប់ដាំសៀវឆ្អឹងខ្នងចាប់ដាំភឺក្បាលចាប់ដាំបែកញើសអីចឹងទៅហើយស្លន់ស្លោជួនកាលយើងឡើងនិយាយនិយាយអត់ចេញជួនកាលយើងនិយាយទៅស្ក់ទៅភ្នែកជួនកាលយើងញ័រដៃញ័រជើងអីចឹងភ័យហ្មងស្លន់អានឹងគេហៅថាជំងឺ state fright ខ្លាចលើឆាកនឹងជំងឺបកផែមកឬក៏គេហៅថា social phobia ឬខ្លាចសង្គមឬក៏ជំងឺមួយទៀត anxiety ជំងឺសើចបាទទាំងអស់នេះមានមុខសញ្ញាដូចដូចគ្នាតាមការពិតទៅជំងឺហ្នឹងបើយើងមានជាញឹកញាប់ក្មួយអាចស៊ាំនឹងការភ័យនឹងបានដោយវឹកហាត់មានន័យថាដកដង្ហើមធំធំមួយមួយយ៉ាងណាបាទដកដង្ហើមធំមួយមួយហើយត្រៀមវឹកហាត់នៅផ្ទះឲ្យស៊ាំឲ្យស៊ាំយ៉ាងណាហើយពេលណាយើងស៊ាំតិចម្ដងតិចម្ដងសុំឲ្យទៅភ័យក៏ដោយព្យាយាមប្រឆាំងវាយូរយូរទៅក្មួយនឹងលែងអីឯងក្មួយនឹងស៊ាំឯងហើយពេលណាក្មួយនឹកឃើញភ័យខ្លាំងក្មួយត្រូវគិតថាគេដូចយើងយើងដូចគេបើយើងភ័យប៉ុណ្ណាគេក៏ភ័យប៉ុណ្ណឹងអញ្ចឹងយើងភ័យតែអីយើងត្រូវគិតអញ្ចឹងឲ្យច្បាស់ហើយអត់ចេះខុសឯងយើងណាស់អត់ធ្វើបានខុសណាស់ធ្វើអត់ចេះខុសឯងត្រូវចាំប៉ុណ្ណឹងបានហើយអញ្ចឹងអត់គួរភ័យអត់គួរខ្មាស់អត់គួរអៀនមួយទៀតផងដែរបើក្មួយខ្មាស់អៀនដោយគ្រូឡើងនិយាយអញ្ចឹងលោកគ្រូអត់មិនមើលមុខក្មួយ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 អញ្ចឹងទេលោកគ្រូជួយកាមើលអញ្ចឹងតែភ្នែកលោកគ្រូស្រឡឹងទៅនឹងគៀនយ៉ាងណាណោះហ្នឹងណាអត់មើលចំមនុស្សទេឬក៏លោកគ្រូនិយាយទៅមានមិត្តភក្តិក្នុងនេះចំណោមមិត្តអត់ណាគេលោកគ្រូស្គាល់ចិត្តជាងគេមិត្តភក្តិជាងគេលេងសាច់តែក្បាលបានណាលោកគ្រូនិយាយលោកគ្រូមើលអញ្ចឹងតែមើលមុខអ្នកហ្នឹងមើលមុខអ្នកណាគេដែលក្មួយស្វាមឬក៏មើលរបស់ណាដែលក្មួយគិតថាក្មួយអត់ខ្វល់ជួនកាលមើលតសជួនកាលមើលម៉ោងជួនកាលមើលអញ្ចឹងជួនកាលមើលមនុស្សដែលយើងធ្លាប់ស្វាមមែនតើអញ្ចឹងអាហ្នឹងជាការកាត់បន្ថយមួយកុំឲ្យយើងភ័យហាហ្នឹង work all the time អាហ្នឹងជោគជ័យរហូតអត់ដែលបរាជ័យទេបាទជាងមានន័យថាមើលទៅលើបុគ្គលដែលយើងស្គាល់ច្បាស់ដែលយើងលេងសើចជាមួយច្បាស់ឬក៏ទៅមើលទៅលើអញ្ចឹងឬទៅសឬស្អីចឹងទៅនេះលកាបន្តិចចឹងទៅហើយយើងឡើងនិយាយទៅដូចយើងមើលចឹងហើយកលៀសចុះកលៀសឡើងចឹងមើលតែហ្នឹងតែអត់ដឹងឲ្យយូរយូរទៅយើងឆាប់បានលេងបើដងលែងលោតលែងលោតយើងចាប់ដើមញឹមហើយចាប់ដើមមើលបណ្ដាបណ្ដាតិចតិចទៅស្វាមធ្វើតែពីរម្ដងគឺលែងអីហីបាទអរគុណច្រើនជាបឋមអ្នកខ្ញុំសូមគោរពជំរាបសួរទៅដល់លោកគ្រូមេនីជាទីគោរពសូមគោរពលោកគ្រូអ្នកគ្រូទាំងអស់ជាទីគោរពនិងសូមគោរពសិស្សានុសិស្សទាំងអស់ដែលមានវត្តមាននេះឱកាសពេលនេះជាទីស្រឡាញ់រាប់អានអ្នកខ្ញុំឈ្មោះឈុនឡុងអេរ៉ូដែតជាសិស្សរៀនថ្នាក់ទី11កនៃសាលាវិទ្យាល័យព្រៃតប់ហើយថ្ងៃនេះដែរអ្នកខ្ញុំចង់សួរមួយសំណួរទៅកាន់លោកគ្រូថាតើយើងគួរតែធ្វើដូចម្តេចខ្លះដើម្បីយើងអាចសម្រេចចិត្តហើយនឹងរៀបចំគោលដៅនាពេលអនាគតឲ្យបានត្រឹមត្រូវល្អដោយមិនមានពាក្យថាស្ដាយក្រោយបន្ទាប់ពីសម្រេចចិត្តរួចចាសសូមលោកគ្រូទទួលជ្រាបសូមអរគុណសំណួរមួយសំខាន់ណាស់ល្អណាស់ប៉ុន្តែអឺជាអកសលនៅស្រុកខ្មែរយើងអត់មាននៅស្រុកគេគេមាន field trip តាមផ្នែកទូទូគេនាំទៅកន្លែងពេទ្យថ្មីគេនាំទៅកន្លែងពេទ្យវះកាត់គេនាំទៅកន្លែងផ្សារគេនាំទៅកន្លែង
ស្អីទាំងអស់ការងារគេនាំទៅដើម្បីឲ្យក្មួយក្មួយស្គាល់ក្មេងក្មេងស្គាល់តាអូននេះធ្វើប៉ែតអញ្ចេះធ្វើប៉ែតវាកាត់អញ្ចេះធ្វើអ្នកលក់ដូរនៅផ្សារអញ្ចេះធ្វើអ្នកម៉ូតូដូបអញ្ចេះហើយធ្វើអ្នករ៉ូស៊ីអញ្ចេះគេនាំទៅវាទៀតឲ្យឃើញពីទស្សនភាពដល់មួយពេលក្មួយឃើញទៅដល់គ្នាចូលដល់កន្លែងអ្នកខ្លះធ្វើសែចការបោចស្មៅមកមានអារម្មណ៍ថាស្រឡាញ់ធម្មជាតិដល់ហើយហើយចការគេធ្វើត្រជាក់ស្រួលហើយអត់ហត់ហើយបាញ់សិតតែម៉ាស៊ីនហើយនៅក្នុង green house ដូច្នេះខ្ញុំចូលចិត្តដែរបើស្រុកម៉ៃយើងនាំទៅធ្វើចការកដាវាកដៅខេះចង់ធ្លីខួរក្បាលហើយបែកយឺកខៈដល់ពេលអញ្ចឹងទៅលែងចង់ហើយអញ្ចឹងវាតាមទស្សនភាពសង្គមតាមបរិបទសង្គមចឹងគេនាំក្មេងធ្វើកម្មវិធីសិក្សាញឹកញាប់មួយឆ្នាំតាមពេលហ្នឹងក្មួយជាទូទៅក្មួយដល់ថ្នាក់ទី9គេចាប់ផ្ដើមច្បាស់មែនតើណាគេចង់ធ្វើអីគេចង់ធ្វើអីច្បាស់គេចង់រៀនអីអញ្ចឹងដោយសារក្មួយអត់មានអ្នកគេណែនាំហើយហ្នឹងគេហៅថា career counseling career counseling ណយនាំក្មួយប្រឹក្សាក្មួយដើម្បីឲ្យក្មួយដឹងថាក្មួយទៅរៀននៅណាហើយធ្វើរៀនខាងអីអញ្ចឹងណាបាទរៀនខាងអីហើយជាមួយនឹង college counseling ពីរហ្នឹងគេណែនាំយើង college counseling ប្រឹក្សាខាងចូលមហាវិទ្យាល័យនិងប្រឹក្សាខាងរកការងារធ្វើអញ្ចឹងគឺមានតែពីរហ្នឹងទៅគឺជួយបំភ្លឺយើងហើយអញ្ចឹងនៅស្រុកខ្មែរយើងក៏អត់ទាន់មានទៀតនៅសាលាលោកគ្រូមានតែស្រុកខ្មែរយើងទូទៅអត់ទាន់មានពេញលេញទេចឹងមានតែក្មួយស្វែងរកការសួរខ្លួនឯងតើស្អីទៅក៏ខ្ញុំចូលចិត្តស្អីទៅចំណង់ចំណូលចិត្តខ្ញុំហើយក្មួយស្វែងយល់ហើយក្មួយមើលក្នុង Google ណាមើលក្នុង Google ហើយបើក្មួយអត់ចេះអាពាក្យហ្នឹងទេជាអង់គ្លេសស្អីគេក្មួយអាចសួរគេបានព្រោះឥឡូវអ្នកចេះអង់គ្លេសច្រើនណាក្មួយអាចសួរគេវាយអក្សរចេញឲ្យបានចឹងយើងស្វែងយល់ខ្លួនយើងយើងអានខ្លួនយើងយើងអានយើងសាវជួយខ្លួនយើងវាអាចជួយយើងខ្លះដើម្បីយើងដឹងច្បាស់ថាយើងចង់ធ្វើអីអញ្ចឹងណាហើយបើមានពេលយើងដើរទៅសិក្សាមើលបើយើងមានឱកាសដូចឡើងមកទីក្រុងជាមួយម៉ាក់ប៉ាឬឡើងមកទីក្រុងជាមួយមិត្តភ័ក្តិដែលយើងទុកចិត្តអញ្ចឹងមកមកសិក្សាតើក្រុងចាក់ហ្នឹងគេធ្វើអីការលក់ដូរនៅផ្សារគេធ្វើអីហើយអ្នកគេធ្វើការខាងហ្នឹងគេធ្វើអីដើម្បីយើងហោចណាមានគេហៅថាបទពិសោធន៍នឹងការយល់ដឹងខ្លះប៉ុន្តែអាហ្នឹងតើតែលោកពុំអ្នកម្ដាយគាត់យោគយល់គាត់មានភាពអបបាក់ចំហចំពោះក្មួយក្មួយអញ្ចឹងណាប៉ុន្តែសង្គមយើងនៅមានភាពព្រួយបារម្ភត្បិតត្បៀតដូច្នេះគឺពិបាកតិចកន្លែងហ្នឹងអញ្ចឹងណាក្មួយណាបាទអញ្ចឹងមានតែការស្វែងយល់ខ្លួនឯងហើយនឹងសួរមិត្តភ័ក្តិហើយនឹងសួររៀមច្បងអញ្ចឹងណាក្មួយហើយនៅក្នុងសាលាយើងមាន mentor app ក្មួយអាចសួរនៅតាម mentor app ហ្នឹងក៏បានដែរពេលក្មួយចប់កម្មវិធីក្មួយ download app ហ្នឹងហើយក្មួយអាចសួរនៅក្នុងហ្នឹងហើយមានអ្នកឆ្លើយជូនក្មួយអញ្ចឹងណាបាទជាអសរក៏បានជាសំឡេងក៏បានយល់ទេក្មួយជាបឋមខ្ញុំបាទសូមគោរពទៅដល់លោកគ្រូគុញមីលីចៅវាងក៏ដូចជាលោកគ្រូអ្នកគ្រូនិងសិស្សានិស្សិតនៅទីនេះទាំងអស់គ្នាជាទីមេត្រីខ្ញុំបាទមានបញ្ហាមួយតាក់ទងទៅនឹងការសិក្សាអាហ្នឹងវាជាបញ្ហាតូចទេដែលតាក់ទងទៅនឹងការបំណែងចែកពេលវេលាជាធម្មតាសិស្សគ្រប់រូបតែងតែកំណត់នៅកាលវិភាគសម្រាប់សិក្សាផ្ទាល់ខ្លួនហើយខ្ញុំមានបញ្ហាតាក់ទងទៅនឹងកាលវិភាគដែលយើងមានប៉ុន្តែយើងអត់អាចអនុវត្តវាបានជាប់លាប់ដោយសារតែនៅពេលដែលយើងមានកាលវិភាគផ្ទាល់ខ្លួនប៉ុន្តែកិច្ចការសាលាដែលត្រូវធ្លាក់មកយើងមានជម្រើសពីរទី1គឺយើងបើសិនជាយើងធ្វើកិច្ចការដែលគ្រូគាត់បានដាក់មកយើងមានន័យថាយើងខានកម្មវិធីដែលយើងបានកត់ទុកយើងបានក្រុងទុកនឹងប៉ុន្តែបើសិនជាយើងអនុវត្តទៅលើកម្មវិធីរបស់យើងផ្ទាល់យើងបែរជាខកខានទៅលើកិច្ចការផ្ទះដែលគ្រូគាត់បានដាក់ឲ្យអញ្ចឹងខ្ញុំសង្ស័យថាតើយើងគួរបែងចែកពេលវេលាបែបណាបាទអរគុណច្រើនខ្ញុំឆ្លើយផ្ទៃទេហើយចាំខ្ញុំផ្ដល់ទៅខាងចាងវាងគាត់ឆ្លើយណាកាយវិភាគមាន2បាស់យើងផ្ទាល់បាស់គ្រូដាក់ផ្ទាល់គ្មានអីសំខាន់ជាងបាស់គ្រូដាក់ឲ្យឯងមួយអញ្ចឹងធ្វើបាស់គ្រូដាក់ឲ្យបែបអញ្ចឹងយើងអត់ចេះហើយយើងធ្លាក់ទៀតអញ្ចឹងណាអញ្ចឹងកាយវិភាគការងារដែលគ្រូដាក់ឲ្យបញ្ចប់ការងារបាស់គ្រូមុន
ហើយចាំធ្វើការងាររបស់ផ្ទាល់ខ្លួនរបស់យើងអញ្ចឹងណាបាទហើយក្នុងការសិក្សាបែងចែកពីវាមិនខាងចាំងវាងអាចបន្ថែមទៅខាងហ្នឹងបាទអឺអ្នកគ្រូសូមបន្ថែមបន្តិចតកតងជាមួយផែនការដែលក្នុងមួយថ្ងៃយើងមាន24ម៉ោងអញ្ចឹងយើងដឹងហើយថាពេលវេលាសម្រាប់របស់យើងរយៈពេលប្រហែលដែលសំរុំសម្រាប់សុខភាពរបស់យើងហើយក៏យើងត្រូវអង្គន់ថាយើងមានពេលសម្រាប់ខ្លួនឯង personal សម្រាប់តោះខ្លួនកម្រិតបែបម៉េចចំពោះការហ៊ានកម្រិតបែបម៉េចហើយជាមួយនឹងគ្រូសាស្ត្របែបម៉េចអញ្ចឹងតើតើយើងអង្គន់មិនបានថាអង្គន់បែបម៉េចត្រូវដើរត្រង់បន្ទាត់អត់មានភាពបត់បែននេះគ្រប់យ៉ាងគឺវាមានភាពបត់បែនដោយភាពវៃឆ្លាតដែលអ្នកអង្គាក៏មានប្រសាសន៍ថាទៅលើឆ្លៀសអារម្មណ៍មួយចំនួនហ្នឹងគឺភាពវៃឆ្លាតទៅលើអ្វីដែលយើងជួបនៅពេលបច្ចុប្បន្នតែការកំណត់គឺត្រូវតែមានត្រូវមានផែនការខ្លួនឯងហើយដោយសារវៃនេះជាវៃនៅក្នុងការហ៊ានអញ្ចឹងអ្វីដែលយើងផ្ដោតមុនគេនោះគឺឆ្លើយតបជាមួយនឹងកិច្ចការដែលលោកគ្រូនេះដាក់ជូនត្រូវឯងកូនដើម្បីទទួលបានលទ្ធផលដ៏ល្អអញ្ចឹងគឺយើងខ្លួនឯងដឹងថាការងារណាដែលសំខាន់ដែលយើងត្រូវលួចពេលវេលាអាផ្សេងដែលយើងបានអង្គន់ហើយនឹងយកមកបំពេញដើម្បីបញ្ចប់ទៅលើកិច្ចការទាំងអស់នោះព្រោះយើងចាំថានៅពេលដែលយើងមានចំណេះដឹងទូលំទូលាយដោយដែលលោកអង្គាគាត់បញ្ជាក់អញ្ចឹងពេលដែលយើងចេះច្រើនយើងដឹងច្រើនការចូលរួមក្នុងសង្គមឬការឆ្លើយតបឬក៏ការធ្វើកិច្ចការផ្សេងផ្សេងគឺអាភាពភ័យខ្លាចនឹងគឺវាអត់ហ៊ានមកចិត្តយើងច្រើននេះតែបើសិនជាកូនអត់សូវដឹងកូនស្ទាក់ស្ទើរកូនអត់ទទួលបានអ្វីដែលថ្មីទេគឺធ្វើឲ្យយើងនឹងស្ទាក់ស្ទើរនៅក្នុងការចូលរួមជាមួយគេអញ្ចឹងគ្រាន់តែថាការអង្គន់ពេលវេលាត្រូវតែមានចាស់បុគ្គលមួយមួយគឺត្រូវតែអង្គន់ពេលវេលាខ្លួនឯងថាធ្វើឲ្យគេខ្លះក្នុងជីវិតប្រចាំថ្ងៃចាស់ហើយអ្វីដែលឆ្លើយតបនោះគឺយើងត្រូវបត់បែនទៅលើអ្វីដែលភាពសំខាន់មុនគេឆ្លើយតបជាមួយតម្រូវការដែលយើងកំពុងប្រឈមបើយើងវ័យហ៊ានគឺប្រកាសជាកិច្ចការរបស់លោកគ្រូអ្នកគ្រូឯងហើយបើវ័យលោកគ្រូអ្នកគ្រូធ្វើការគឺពេលវេលាមានដូចគ្នាតែបើសិនជា project ហ្នឹងគម្រោងហ្នឹងត្រូវបន្តអញ្ចឹងត្រូវតែលាត់ដៃលាត់ជើងនៅក្នុងការបញ្ចប់អញ្ចឹងយើងមើលភាពសំខាន់អញ្ចឹងណាចាស់អ្នកគ្រូមានប៉ុណ្ណឹងអរគុណជាដំបូងខ្ញុំសូមគោរពលោកគ្រូឲ្យមេងលីនិងចាងវ៉ាងនិងឲ្យសិស្សានុសិស្សដែលមានវត្តមាននៅក្នុងកម្មវិធីមីគាឆ្ពោះទៅកាន់ពិភពលោកលើកទី2ជាទីគោរពខ្ញុំមានចង្អល់ចង់សួរទៅកាន់ឲ្យលោកគ្រូថាឲ្យក្នុងអំឡុងពេលដែលយើងចូលទៅដល់ថ្នាក់សកលវិទ្យាល័យតើយើងត្រូវឲ្យអភិវឌ្ឍខ្លួនក៏ដូចជាតម្រង់ទិសដៅយ៉ាងដូចម្ដេចដើម្បីឲ្យទទួលបានលទ្ធផលល្អក្នុងពេលឲ្យបញ្ចប់ថ្នាក់សកលវិទ្យាល័យនឹងរយៈពេល4ឆ្នាំក្មួយត្រូវដឹងថាក្នុងការសិក្សាឆ្នាំទី1ក្មួយកំធ្វើអីទាំងអស់កាលពីការសិក្សាយកបន្ទុកឲ្យជាប់ឆ្នាំទី1សំខាន់ណាស់គឺបុកគ្រឹះដល់ក្បាលប្រែតបើសិនជាក្មួយចូលដំបូងក្មួយអត់យកចិត្តទៅដាក់ការសិក្សាឆ្នាំទី1ឲ្យជាប់ទេគឺក្មួយបាក់ស្បានហ្មងហើយក្មួយចាញ់ប្រៀបគេហើយបើក្មួយសល់ពេលក្មួយធ្វើ networking ទំនាក់ទំនងដើម្បីចងមិត្តភាពជាមួយមិត្តភ័ក្តិអញ្ចឹងណាក្មួយហើយរកមិត្តភ័ក្តិណាដែលមិនបាច់ច្រើនទេមិត្តភ័ក្តិគេហៅថាពាក្យមិត្តភ័ក្តិគឺតែ2តែ3នេះអស់ច្រើនណាស់ជួនកាលតែម្នាក់ក៏បានដែរនឹងហៅមិត្តភ័ក្តិក្រៅពីហ្នឹងគេហៅអ្នកស្គាល់ស្គាល់អាចរាប់រយនាក់4 10នាក់20នាក់អ្នកស្គាល់ប៉ុន្តែមិត្តភ័ក្តិអស់ហើយ1ទៅ2នាក់អីទេស្វែងរកអ្នកណាគេដែលយើងអាចរាប់អានបានទុកចិត្តបានហើយប្រាប់រឿងរ៉ាវបានហើយជួយគ្នានៅគ្រាអាសន្នបានអាហ្នឹងមកគេហៅមិត្តភ័ក្តិអញ្ចឹងណាអញ្ចឹងឆ្នាំទី1គឺ networking មានន័យថាតំណែងរមិត្តភ័ក្រណាឲ្យល្អទុកចិត្តបានរាប់អានបានទី2ខំរៀនដើម្បីយកបន្ទុកឲ្យជាប់ដើម្បីឆ្នាំទី1លើកទឹកចិត្តខ្លួនយើងឆ្នាំទី2គឺក្មួយចាប់ផ្ដើមរកកិច្ចការហាត់ការទៅលើជំនាញរបស់យើងបើអត់បានជំនាញក៏ឲ្យចុះធ្វើក៏បានដែរដើម្បីយកលុយមកជួយគ្រប់គ្រងការសិក្សាយើងសិនប៉ុន្តែឆ្នាំទី3ត្រូវតែហាត់ការនៅចំជំនាញរបស់យើងឆ្នាំទី3ឆ្នាំទី4ត្រូវតែហាត់ការចំជំនាញរបស់យើងសំខាន់ណាស់បើក្មួយអត់បានហាត់ការចំជំនាញទេអ្វីក្មួយរៀនដោយបោះចោលអញ្ចឹងអ្វីក្មួយរៀនដោយបោះចោលអញ្ចឹងប៉ុន្តែក្មួយត្រូវដឹងថាឆ្នាំទី1អត់ធ្វើទេក្រៅពី networking ហើយនឹង networking មានន័យថារាប់អានតអ្នកតំណងរមិត្តភ័ក្រល្អហើយនឹងខំរៀនឆ្នាំទី2អាចកៅហាត់ការនៅជំនាញណាក៏បានដែរធ្វើអីក៏បានដែរដើម្បីបានលុយខ្លះតែឆ្នាំទី3ឆ្នាំទី4ត្រូវតែហាត់ការឲ្យចំជំនាញរបស់យើងចាំបានទេក្មួយលោកគ្រូនិយាយអញ្ចឹងផ្ទុយវិញ
នៅលើលោកនេះជំនាន់លោកគ្រូរៀនអ្នករៀនចប់មុខវិជ្ជា A ដែលចេញមកធ្វើការ A មានតែ 49% ទេ 46% ទេសំទោសអ្នករៀនវិស្វករមកចេញមកធ្វើវិស្វករអ្នករៀន accountant ចេញមកធ្វើ accountant អ្នករៀន counselor ចេញមកធ្វើ counselor អ្នករៀន A ចេញមកធ្វើ A តែ 46% ទេជំនាន់លោកគ្រូឥឡូវនេះជំនាន់ក្មួយច្បាច់ច្បាស់នេះអ្នករៀន A មកធ្វើ A តែ 29% ទេអ្នករៀន A មកធ្វើ A តែ 29% ទេចុះមានន័យថាម៉េចមានន័យថាសកលវិទ្យាល័យ4ឆ្នាំអត់បានការអីចឹងខ្ញុំរៀនជំនាញខំរៀនចង់ងប់ហើយសង្គមលើលោកនេះក្មួយគេមិនចង់បានអ្នកជំនាញណាពេទ្យប្រកបពេទ្យទេជួនកាលងប់កលាធ្វើការកើតទេគេចង់បានមនុស្សដែលឆ្លងកាត់សកលវិទ្យាល័យ4ឆ្នាំដែលធ្លាប់បានទៅស្ដាប់សាស្ត្រាចារ្យរាប់រយនាក់ទៅអានសភៅរាប់ពាន់ក្បាលទៅស្គាល់មនុស្សដែលកັບចាក់ពីក្រោយយើងមនុស្សដែល backstabbing យើងមនុស្សដែលល្អមួយយើងមនុស្សដែលក្បត់យើងមនុស្សដែលពាក្យសម្ដីក្លាប់កັບផ្កាមនុស្សដែលទុកចិត្តបានមនុស្សទុកចិត្តមិនបានហើយស្គាល់នឹងកំហិតនៅក្នុងសង្គមកំហិតនៅក្នុងសង្គមតើតម្រូវការយ៉ាងម៉េចខ្លះដេតឡាញយ៉ាងម៉េចខ្លះសង្គមគឺសាហាវម៉េចខ្លះហើយពិបាកម៉េចខ្លះរស់នៅតែឯងគឺវេទនាម៉េចខ្លះស្គាល់រសជាតិនៅក្នុងសង្គមអញ្ចឹង4ឆ្នាំហ្នឹងគេចង់បានយើងមិនមែនសញ្ញាបត្រមុខទេគេចង់បានមនុស្សដែលឆ្លងកាត់រស់នៅឯករាជ្យហើយជោគជ័យឯករាជ្យហើយឆ្លងកាត់បានឯករាជ្យហើយនៅរៀនចប់ហើយយល់ដឹងពីសង្គមដែលបានមិត្តភ័ក្តិល្អដែលបាន networking ល្អដែលស្គាល់មនុស្សប្រភេទស្ដោះហើយលេបឬស្ដោះមិនលេបហើយដែលស្គាល់មនុស្សដែលចាក់ពីក្រោយឬក៏មិនចាក់ពីក្រោយដែលស្គាល់មនុស្សដែលយើងអាចពឹងពាក់ថ្ងៃក្រោយពឹងពាក់មិនបានឬក៏យើងបានអានសៀវភៅរាប់ពាន់ក្បាលហើយស្ដាប់សាស្ត្រាចារ្យគ្រប់ប្រភេទអញ្ចឹងជាមេរៀននៅក្នុងសង្គម4ឆ្នាំអញ្ចឹងក្មួយខំរៀនទៅជួនកាលក្មួយចេញមកអត់ធ្វើការខាងហ្នឹងក៏មានដែរព្រោះតាមស្ថិតិលើលោកតែ 29% ទេដែលធ្វើការខាងជំនាញនឹងរៀនយល់ហើយក្មួយអញ្ចឹងការសិក្សាគឺប្រមាណចំណុចហ្នឹងហើយលោកគ្រូចាំឈ្មោះក្មួយជាងគេ David មែនទេបាទព្រោះឈ្មោះខុសគេតែមួយបោះទេអរគុណច្រើនក្មួយ Davidបាទសូមអរគុណនៅវគ្គសំណួរចម្លើយហើយនឹងការឆ្លើយសំណួររបស់លោកអគ្គនាយកគុយមីលីក៏ដូចជាម្ដាមយ៉ាណាដែរខ្ញុំចាំបានមិញអញ្ចឹងបងប្អូនក៏អាចមានសំណួរបន្ថែមបើសិនជាចង់មានសំណួរបន្ថែមគឺបងប្អូនអាចចូល download Mentor App គឺនៅក្នុង Apple Store ឬក៏ Google Play ឬក៏ Scan QR ដើម្បី download App ហ្នឹងហើយយើងអាចពិភាក្សាឆ្លើយឆ្លងជាមួយលោកអគ្គនាយកក៏ដូចជាវាគ្មិនដែលជាគណៈគ្រប់គ្រងរបស់ក្រុមហ៊ុនរបស់យើងផ្ទាល់ផងដែរបាទ